សូមឲ្យនាំគេគ្នាជារៀងរាំដំកើងកិច្ចការថាព្រះអម្ចាស់រុងរឿងអស្ចារ្យឧត្តមថ្លៃថ្លាបំផុតគ្មានពីរបងប្អូនជាទីស្រឡាញ់ពីមេញយើងបានរាំយើងបានជារៀងប៉ុន្តែមិនមែនតែរាំជារៀងដើម្បីសบายគ្នាយើងរាំជារៀងដើម្បីលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់តាមពិតម្សិលមិញដែលយើងបានដើរញឿយហត់ក្តៅផងសบายផងជឿជើងផងជាប់សៃដុំដែរមានការមូលក្រពើខ្លះប៉ុន្តែយើងដឹងថាយើងបានដើរនៅក្នុងការតស៊ូយើងបានបែកញើសនៅក្នុងការតស៊ូប៉ុន្តែយើងបានមានពេលដែរដើម្បីទាំងអធិដ្ឋានសុទ្ធផ្គាំដើម្បីសម្លឹងមើលទេសភាពយ៉ាងពិសេសដែលយើងមាននៅក្នុងភ្នំវ៉ានេះដែលជាស្នាដៃរបស់ព្រះជាម្ចាស់ហេតុនេះហើយយប់មិញនៅពេលយើងសប្បាយរួមគ្នាជាពេលវេលាមួយដែរដើម្បីបង្ហាញអំណរសប្បាយដែលយើងមានដោយសារព្រះជាម្ចាស់បានបង្កើតយើងដោយសារព្រះជាម្ចាស់ធ្វើដំណើរជាមួយយើងដោយសារព្រះជាម្ចាស់ស្រឡាញ់យើងបងប្អូនដែលជាយុវជនយុវនារីដែលបានចូលដើរជាមួយយើងពីរថ្ងៃដូចជាបងប្អូនដែលជាយុវជនយុវនារីនៅក្នុងភូមិភាគភ្នំពេញទាំងមូលនៅក្នុងឆ្នាំថ្មីនេះដែលភ្ជាប់ជាមួយឆ្នាំសិក្សាថ្មីដែលភ្ជាប់ជាមួយឆ្នាំសកម្មភាពនៅក្នុងព្រះសាគុំថ្មីដែរឆ្នាំនេះដោយសារពេលវេលាប្រែប្រួលអស់ហើយពីព្រោះ COVID-19 ជាកម្លាំងដែលយើងទទួលរួមជាមួយគ្នានៅក្នុងព្រះយេស៊ូវគ្រីស្ទពីម្សិលមិញយើងបានមើលឃើញព្រះជាម្ចាស់បានបង្កើតយើងព្រះជាម្ចាស់ស្រឡាញ់យើងនិងព្រះជាម្ចាស់មានគម្រោងការតែមួយគឺណែនាំឲ្យយើងទាំងអស់គ្នាពុពេញដោយសុភមង្គលនៅថ្ងៃនេះយើងបានមើលឃើញព្រះយេស៊ូវដែលកំពុងត្រាស់ហៅសាវកពីសម័យដើមព្រះយេស៊ូវនៅក្នុងសមុទ្រទីបេរីយ៉ានៅក្នុងកន្លែងមួយដែលនៅប្រទេសអ៊ីស្រាអែលប៉ុន្តែតាមពិតយើងដឹងឯម្សិលមិញយើងឃើញនៅក្នុងវិហារយើងឃើញកញ្ចក់មួយដែលយើងបានគូររូបព្រះយេស៊ូវដែលកំពុងត្រាស់ហៅសាវកនៅសមុទ្រកែបនៅភ្នំបូកូរដោយសារអ្វីដែលកើតឡើង 2000 ឆ្នាំមុននៅស្រុកហ្គាលីលេគឺកើតសពថ្ងៃនៅក្នុងស្រុកកម្ពុជាដែរព្រះយេស៊ូវត្រាស់ហៅយើងសពថ្ងៃព្រះយេស៊ូវចង់ឲ្យយើងទាំងអស់គ្នាធ្វើដំណើររួមជាមួយព្រះអង្គនិងសំណួរដែលយើងត្រូវការទុកនៅក្នុងដួងចិត្តរបស់យើងតើដូចក្រុមគ្រីស្ទពីដើមយើងសុខចិត្តលះបង់ចោលអ្វីៗទាំងអស់ដើម្បីដើរតាមព្រះយេស៊ូវដែរតើយើងសុខចិត្តលះបង់ចោលអ្វីៗទាំងអស់ដើម្បីដើរតាមព្រះយេស៊ូវព្រោះបើយើងសុខចិត្តយើងថាទាំងអស់គ្នាយើងទៅជាបងស្រីបូជីចាប៉ុន្តែមិនមែននេះតែប៉ុណ្ណឹងយើងជាគ្រីស្ទបរិស័ទធម្មតាក៏ប៉ុន្តែយើងត្រូវតែធ្វើជាអីធ្វើជាសាក្សីអំពីជំនឿដែលយើងបានទទួលសាក្សីអំពីកម្លាំងដែលយើងទទួលពីព្រះជាម្ចាស់សាក្សីអំពីសេចក្តីស្រឡាញ់យើងបានចាប់អារម្មណ៍អំពីអត្ថបទទី2នៅក្នុងអត្ថបទទី2លោកប៉ូលគាត់ផ្ដល់សក្ខីភាពអំពីអ្វីដែលគាត់បានស្ដាប់ពីសាក្សីបន្ទាល់ដែលបានឃើញព្រះយេស៊ូវផ្ទាល់ព្រះយេស៊ូវបានសោយទីវង្គតព្រះយេស៊ូវបានចូលនៅក្នុងភ្នោព្រះយេស៊ូវបានមានព្រះជន្មរស់ឡើងវិញនៅថ្ងៃទី3និងលោកប៉ូលបានស្ដាប់ពីគេដោយសារលោកប៉ូលអត់ដែលជួបជាមួយព្រះយេស៊ូវផ្ទាល់ដូចក្រុមគ្រីស្ទពីដើមប៉ុន្តែលោកប៉ូលស្ដាប់ពីគេឯខ្លះគេស្លាប់ហើយប៉ុន្តែគេបន្តផ្ដល់សក្ខីភាពតគ្នានិងសពថ្ងៃដល់យើងហើយនៅប្រទេសកម្ពុជាដល់យើងហើយដែលជាយុវជនយុវនារីនៅក្នុងភូមិភាគភ្នំពេញផ្ដល់សក្ខីភាពតគ្នា 2000 ឆ្នាំជាងដែលក្រុមគ្រីស្ទបានជួបជាមួយព្រះយេស៊ូវផ្ទាល់ដែលបានស្ដាប់ព្រះយេស៊ូវផ្ទាល់ដែលមើលឃើញព្រះយេស៊ូវសោយទីវង្គតលើជើងកាន់ផ្ទាល់ដែលបានឃើញព្រះយេស៊ូវបង្ហាញខ្លួននៅពេលព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញផ្ទាល់ក្រោយមកគេចាប់ផ្ដើមផ្ដល់សក្ខីភាពតគ្នាដោយស្ដាប់ដូចយើងស្ដាប់ដែរយើងស្ដាប់លោកតាលោកយាយដែលផ្ដល់សក្ខីភាពអំពីជីវិតមុនសម័យប៉ុលពតអំពីជីវិតនៅក្នុងសម័យប៉ុលពតអំពីជីវិតនៅក្នុងសម័យប៉ុលពតហើយ
ยังสดับอปุกมาได้เดลบดอลสักไอเปียบได้แต่เช่นสังอาเพียงไงนี้ตัวเบยังนึกเม่งก็ได้ยังตัวทูลตุนยที่มูยังพิเศษคือยังเทียสักเซเดลบดอลสักไอเปียบon pi pre Jesu del kong no chimu yung sort ngai. Bo pisot del yemin pon man ngai kon lo mo. Ku bo pisot del nai noa mo yemin omno sabay rum knir. Ponte omno sabay ni men omno sabay del mo pilokei. Ti omno sabay del mo doi sa yung chup knir doi niem pre chimcha. Pi pon man ngai hai, pi pon man atat hai, krom karelai yuvechun ban pian sombot to lokopuk. Nang lokopuk ban chapadam promol yuvechun veneri tam koleng ni mui tam chumnun del yung ban komnot. E ni ti robieb del yung trahau dai. Ti robieb del pre Jesu kompong tfeka ne krong yung dai. Tam roye karela yuvechun, tam roye lokopuk del ban promol. Nang yung ban chlai tob. Dot krom Christut pidam dai. Yung ban tuk chol tunirti kanye kasaksa robo yung pi beitrai. Dan bij chup knir de kompot, dan bij da rum knir, dan bij sda pre bangtoul, dan bij bankat tumnek tumnong chimui met som langt mei, dan bij melkeunya sna pre hoa robo pre chimcha del ban bankat pipoplok teng moul, yum ban lep bangchaul, sok chet da chimui pre Jesu ne knon beit ngai. Nan pel yung trolop te win ne knon pre sahakum robo yung pitoal. Bon tot festir saksei. Men saksei pisse de orcha del tienek nippon kompi dom neng la a del tienek so se liket dol chun dol Chris Borisat tam presa kum ni mui ponte yung totul sakai piep yung totul tuniti mui som kan ko doi knir dai yung dol sakai piep dol yuvechun to sama samen yung zdap pon mat ko leng yuvechun changmok charan ponte yung hawat bante do se yung tia dom nang del prechimcha ban chat pel yung tawin atat kraoi trai sao tratat au yung kat dai chimui lokopuk chimui bongsrei yung fedot medai da bay promol yuvechun yung to komoy kom lang del yung ban totul no klompi trai to tia kom lang del nai noa mo yung sabay men nai noa mo yung min segedai son kemen ponte kraoi mo bantik madong vet chohto tui te win oi via rik cham ranto da bay nai noa moi koleng ni mui do sa no klong pumpie yung min prebihir hasop koleng do toit koleng kla tom ponte hasop koleng del mina yuvechun yuveneri del chong zdap dom neng la a dot pidam lokpol nai noa moi dom neng la a to krupti koleng dat sne tampet yung te oknir yung tie Christus toit mui ponte toit men toit do sa yung atmin night atmin tana yung tia Christu do toit mui po pen do atanei del nai noa moi prebangtul te mukban del nai noa moi segedei sran robo pre chimcha te dol krupti koleng piatat mun yung ban zdap krom chuntung del ta ket kom sus tuk nek chumnu yung ket kom bomre asna yung ket kom chirieng yung ket kom somat pariven previhir ke ban ye sakai pie provoke yung yuvechun yuveneri atini pe ikla dan bay oi segedei sralain del yung totul pi prechimcha chung timui ai to tir segedei sralain sa bon pona etiet chung tipi del yung ban rin pi masalmen au yung picharona pini prechimcha ban trahau yung dot krom Christul pidam prechimcha nai noa mo yung to tir saksei nei segedei sralain het ni hai pel yung tawin au yung pomol yuvechun yuveneri robo yung dan bay bonto ruh krong sabay del yung bantutul pi prechimcha nang nai noa moi chivet robo yung do tia min segedei stok nang min sokodom romanie dai yung tia nisat yung tia sala yung rien yung tia nek tveka ni yung min chivet tamada robo yung ponte chivet robo tamada robo yung totul pon lu pi prechimcha ptoal lu pi segedei srolain del yung tutul pi prechimcha het ni hai yung ban nekeuñ krong tivet robo yung min tivet tamada ponte yung min segedei srolain tam roye vin robolok mose do proka ponte tam roye vinei robo pre Jesu som srolain knir te win te mo dot yung ban srolain nekrol knir dai nang pre Jesu ban srolain yung rodol botier tivet ne le church kan ni ponte pre Jesu nai noam
យើងទាំងអស់ទៅជាសាក្សីនៃសេចក្តីស្រឡាញ់នេះពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះខ្ញុំសូមអញ្ជើញឲ្យបងប្អូនទាំងអស់គិតខំអស់ពីសមត្ថភាពខ្ញុំបានស្ដាប់ព្រះបង្ទូលរបស់ព្រះយេស៊ូវថ្ងៃនេះកុំខ្លាចអីខ្ញុំណែនាំឲ្យអ្នកធ្វើជានេសាទមនុស្សវិញយើងទាំងអស់គ្នាយើងជានេសាទមិនមែននេសាទត្រីមិនមែននេសាទមនុស្សចាប់គេឲ្យគេបាត់បង់សេរីភាពផ្ទុយទៅវិញនេសាទមនុស្សដែលផ្ដុលសក្តិភាពដើម្បីឲ្យមនុស្សមួយចំនួនយ៉ាងធំឲ្យស្ដាប់ដំណឹងល្អដែលណែនាំឲ្យមានកម្លាំងថ្មីដើម្បីរស់នៅជាមនុស្សយ៉ាងត្រឹមត្រូវនៅក្នុងសង្គមបច្ចុប្បន្ននេះដូច្នេះថ្ងៃនេះខ្ញុំអធិដ្ឋានទូលងវោព្រះវិញ្ញាណដ៏វិសុទ្ធសម្រាប់យុវជនយុវនារីដែលនៅទីនេះដែលជាគ្រីស្ទូតដែលជាកីឡាកររបស់ព្រះជាម្ចាស់ដែលជាទាហានរបស់ព្រះជាម្ចាស់ដែលតស៊ូជានិច្ចដើរជានិច្ចទៅមុខជានិច្ចដើម្បីណែនាំឲ្យយុវជនថែមទៀតឲ្យទទួលដំណឹងល្អអំពីព្រះយេស៊ូវដែលគង់នៅអំពីព្រះជាម្ចាស់ដែលបានបង្កើតយើងអំពីព្រះជាម្ចាស់ដែលបានប្រទានពិភពលោកទាំងមូលដើម្បីឲ្យយើងគ្រប់គ្រងដើម្បីឲ្យយើងរស់នៅជាគ្រួសារតែមួយដែលពោពេញដោយកម្លាំងដែលមកពីព្រះជាម្ចាស់ផ្ទាល់សូមព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយយុវជនយុវនារីទាំងអស់នៅក្នុងភូមិភាគភ្នំពេញដើម្បីឲ្យឆ្នាំ2022នេះទៅជាឆ្នាំដែលយើងដើររួមជាមួយគ្នាដើម្បីប្រកាសដំណឹងល្អដែលយើងទាំងអស់គ្នាចូលរួមយ៉ាងសកម្មបំផុតដើម្បីឲ្យព្រះសាគមយើងរីកចម្រើននិងឲ្យសង្គមយើងពោពេញដោយសេចក្តីសង្ឃឹមថែមទៀតនិងរីកចម្រើនយ៉ាងលូតលាស់ដើម្បីទៅជាសង្គមដែលទទួលសេចក្តីស្រឡាញ់ទទួលយុត្តិធម៌ពីគ្នាទៅវិញទៅមកដោយសារយើងដឹងថាយើងជាសាក្សីរបស់ព្រះយេស៊ូវដែលសោយទីវង្គតនិងមានព្រះជន្មរលែងវិញព្រះយេស៊ូវដែលគង់នៅសពថ្ងៃព្រះយេស៊ូវដែលជាធម៌មេត្តាករុណារបស់ព្រះជាម្ចាស់ដែលយើងមើលឃើញយ៉ាងជាក់ស្ដែងអាមែន